ជួយជំនាញហេកាត់ចោលទៅណាកាត់ចោលមានបារីមនុស្សស្លាប់ទៅទៀតអរមិលអស់ជិះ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 ក្អែកល្អជិះជិះណាមកលើកធំណាមករត់អស់គ្នាជិះជិះអូអ្នកគ្នាឥឡូវយើងសបាយរួមមិត្តចូលរួមមិត្តទៀតណាបាត់ផ្លៃមកឯងអូបារូខ្លះបាក់ចាំងងបាំងអស់ឡើយគេលើកលើកលើកហ្នឹងមកដាក់ឡើងហ្នឹងត្រីអេមិនទាន់យីចាំជួយបានចាំអាកាសតាយីចង់និយាយចង់ស្រែកបានទេនិយាយត្រង់ពុកខ្ញុំមានកណ្ដាលទៅទៅអាចបានបាទអេបាទអត់លឺអារត់ដាក់ស្ដាប់ហ្នឹងកុំកុំបាយស្វាយស្វាយបងជួយជួយបងអូសបាយសបាយសបាយចាអរំស្នេហាយើងមានចិត្តចាប់អរំស្នេហាយើងសកលអកាកយីក្រមុំបាយស្រួយមានមេត្តាកំចំគិតចាសកលអកាកយីក្រមុំបាយស្រួយមានចាំកំកំឃើញអូនរងមើលតំលេងនៃប្រដាំងឃើញអូនរងមើលតំលេងនៃប្រដាំងអត់ខ្មាំងតែមនុស្សអើទៀតខ្មៃណាជុំជុំឯងអាប់កាពូនេះមកអ្នករៀនសូត្រតែបន្តធំធំចាមកជួយប្លុកហ្នឹងឯងទៅជួយដៃជាងគេអារត់ហ្នឹងហេហេហេសុំចាសុំវិញម្លេះទីអេទ្រុទ្រុគេទ្រុថាបានហ្នឹងអានឹងទ្រុមកគេមានព្រមណែលុយលើកមកដូរជ្រុញដូរជ្រាក់នឹងទៅដៃមកជួសអានេះថាសុំដូរប្លង់អាចុកដៃហ៎ហូចឲ្យទៅចាំអស់ណែស្មានឹងប្រៃវែងកំរៃកំរៃលឺមើលចាស់ជូនដល់ដងបងកូនសូនៅព្រះជូនដល់ដងបងទួអាបោះមើលចាក់បាយបោះទៅផងមែនអត់មែនអត់មែនទេចាក់ស្រែងោមកហេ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 អូនរាប់ណា
ធំអស់មានប្រះរងអើពើសោះបែរបាសទូចមានតែបន្តភួយផងអីផងលងាផងនេះឯនេះកត់ភ្លើងងើភ្លើងអាលើនេះឃើញភ្លើងបើកចោលចោលយកតែមែនអូគ្នាអ្នកគេឃើញមកចម្លៃក៏មិនវាជាភ្លើងទេអ្នកខ្លះអាចពណ៌ទេណែនាំជីជីមែនជីភ្លើងភ្លើងមិនជីមិនមែនទេស្រីរាល់ថ្ងៃបំខំធ្វើការយើងកោកោយើងផឹកចូលមកផឹកហ្នឹងខំរៀងសាវិញផឹកនេះពីជើងពីជើងយកទេមិនបងអើយមុំយកសំបានអត់កាមេរ៉ាមកបាទទិញខ្សែកមើលថាស្វាយវាមកស្វាយស្វាយក្លុកវ៉ៃវ៉ៃក្លុកអានទូរស័ព្ទចាក់ដំរអមនេះមើលកានេះអូ my god ឡើងពីជុំមកអូអរំចេញទៅយ៉ាងនេះមែនតែបាក់ធំអត់កើអាចាចាំផោយទៅបងចាំទៅរួមទៅទៅបងទៅបាត់អើអាចាំបាក់ប៉ុណ្ណេះអូបាញ់មកក្បាលពូដឹងបាទអាយុបាទនេះមិនក្បាលពូអូបាទពូគឺសាហាវផឹកមកខែឆេទេទៅក្លោអនអូខេខែឡើងអូខេខែក្លោអនតែក្លោនេះមិនគេថាមិនមិនសាច់ទ្រូងអឺសុខថាបាទនេះជារូបភាពគេទៅគាត់នៅរួចទេគាត់តែចារូបភាពគាត់មិនរួចទេតែគេជួយខ្សោលទេសម្បួយតែអាយគាត់ឯងឡើងបាំងខ្សោលមែនតើបាទសម្បួយតែត្រូវក៏បាំងមែនហេយបតយបើបងសូមក៏ព្រមតែអូននេះសម្បាយមែនតើគឺឡើយនៅកំពុងត្រូវគាត់វាបាទវាលខ្សោលហើយមានមានស្រូវគឺមានបលាយទឹកមានប្រព័ន្ធទឹកហើយគឺមានខ្ទមបាទបាទនេះគឺមានខ្ទមនេះគឺខ្ទមរបស់ខ្ញុំនិយាយហ្នឹងគឺនេះមានខ្ទមមានភ្លើងពូលហើយគឺសបាយហើយគឺមាននេះតន្ត្រីគឺពួកខ្ញុំមានតន្ត្រីមិនតែប៉ុណ្ណឹងវាជីវៈប៉ុណ្ណឹងខ្ញុំអាចសបាយដល់គ្នាបានបាទនេះឃើញពួកខ្ញុំបាទហើយសាច់ខ្លាំងសាច់អីចឹងគឺសបាយហើយគាត់នេះក៏សបាយមួយខ្ញុំដែរទេបងនេះគ្រាក់គោមកពីនេះអូឯណោះស្អីនោះអូចូលទួមកនេះអូហើយយើងផឹកយើងផឹកបណ្ដាយើងស្ថិតនៅក្រោមភ្លើងគ្រប់ភ្លើងតែកាប់បន្ថយការលងាបើយើងលះលើលងាខ្លាំងមែនតើបាទនេះអានេះឃើញហ៎បាទគ្រប់ភ្លើងគឺអូនវាកាត់ល្អហើយមានខ្សោបបក់មកលងើភ្លើងវាប៉ើប្រយប្រយប៉ើប្រយប្រយហ្នឹងទៅវាមើលទៅល្អមើលហើយគួរឲ្យស្អាតចង់ឲ្យសុបាយដល់គ្នាដល់គ្នារស់នៅរស់រំដល់គ្នាសុបាយដល់គ្នាអូខេមើលពួកគាត់មកពួកគាត់ព្រោះកោនេះបងចង់រູ້រູ້តែស្រីចិត្តបងស្មោះព្រះក្តីតែអូនធ្វើមិនដឹងបីស្នេហាបងសុខគប់ចិត្តដល់ព្រោះតែមេត្តាណាមីយេស៊ូវOh, my God.
អាយយើងអាំងយើងអាំងសាច់អាំងឥឡូវក្តៅមែនតើឥឡូវគាត់លុបដូរអឺបាច់ខោតែយើងមកទេហើយមែនអាកាច់ប្រពៃនេះដូនតាយើងសាច់អាំងយើងតាមចាស់ឆ្អិនហើយមកយើងទៅនេះហើយមកទៅហើយវិញខ្លួនឲ្យសំតាមច្បាប់ខេមរាជាតិយើងបានថ្លៃថាលុបៃលបាយពេញសង្កលហេបាទកប់វាស្រែបាទកប់វាស្រែមួយបាទហើយកកកកកកឯងដល់ដល់ដល់កកឯងទៅគេឡើងរៀបហើយបាទតែគេដាក់ទៅចូលតែមិនដឹងតាំងទៅស្រុកស្រែទេអស់យើងជើងបានទីដៃកលលៃឡៃជើងណៃម៉ៃឡៃគឺមកឡៃឡៃឡៃតែគុំឡើងលើឡៃមួយគេឡៃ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 មួយឡៃមួយឡៃមួយឡៃអើណាមកបងអើយអាចមកឃើញក្មេងក្បាលខ្ញុំលើហ្នឹងហើយលោកនេះលើគឺខ្សោមែនតើឥឡូវទៅមុខខ្ញុំឯងបាទនេះទៅមុខខ្ញុំឯងលើលោកនេះខ្សោមែនតើបាទតែណាខ្សោមកខ្សោមកបងលោកបងមកខ្សោហើយចាំទៅឡាហ្វេទៅជឿនេះអាចទៅទៅផ្សាយឡើងទៅអូយម៉ែមិនធូរណាមិនពូឆ្លាតទេតកកសញ្ញាម៉ាមិនដុំតកកម៉ាដុំតកកជើងពីមិនដាជើងតែជាជំនាញអេកាត់ចោលទៅណាកាត់ចោលមានបារីមនុស្សស្លាញ៉ាំបងមើលដៃម៉ែមើលដៃអាយូបងហេមើលខោហេមើលមុខមួយចឹងចាក់វល់យោអូចូលអាយូអាយូអាយូវាអស់សំណងហើយវាចឹងទៅអូសុបាយហើយចូលគេហ៎បាទឥឡូវក៏កប់ទឹកមួយនេះអ្នកកប់ទឹកអ្នកកប់ទឹកកប់ទឹករើសើបាយតែបាទអ្នកកប់ទឹកមកអ្នកកប់ទឹកមួយអ
អាយអារម្មណ៍ពេលហ្នឹងសប្បាយចិត្តក្រេលទៀតអាលីវក្រេលកូនចាអាលីវក្រេលកូនណាអាលីវក្រេលកូនចាំអ្នកត្រួលរកស្រុកបាទគីណេចង់និយាយថាម៉ូតទឹកតែមកបានមួយហ្នឹងគឺមុនវាមកស្រុករបស់មកកាយើងដូចដូចខ្លោចកោះទៅទៅអាហារទៅទៅបាញ់ទៅណាមកវាបើជាប់សាករេវាលប់ទៅណាបោះណូបាទតែទៅគឺភ្លុំនឹងខ្ញុំបាទចិត្តស្ដាយណាពីរដងមកខោស៊ីកាហើយខោហើយធំណាតែឯងអូនជីលេខកលិចចឹងតែបានមកសោះអោហើយជំនួសមិនបែកតោសិកាទេផឹករួចដល់មកបាទលើយើងទៅផ្ទះទាំងអស់គ្នាបាទទៅផ្ទះនេះណាវាតែមិនត្រូវវិញជួយកតោបឆែកអាយូវាតែធ្លាក់ជ្រុះនេះវិញមែនជាការអូខេដល់នេះតើ